ក្រុមតែកូនស្រីទៅម្នាក់ចូលទម្រាប់មិត្តភក្តិនេះប្រាប់អ្នកទៀតចឹងមិនតិចខ្ញុំជិះក្បាលខាងយ៉ាងនេះជិះក្បាលវាជាបញ្ហាទៀតហើយតាមអ្នកបានអេក្ត្រាសម្រាប់បំបត្តិការឈឺក្បាលនិងឈឺមួយជំហានក្បាលព្រមទាំងមិនប៉ះពាល់ក្រពះសូមសួររកបន្ទាបដែលមានការណែនាំជាភាសាខ្មែរដើម្បីសង្កត់ទីតាមប៉ុណ្ណដល់អេក្ត្រាពិតប្រាកដចន់ទីប្រមាណ